នៅពេលដែលបូហៃរ៉ោះនិយាយទៅកាន់អប៊ូតាលេបចូលអ្នកប្រញាប់ប្រញាល់បញ្ជូនត្រឡប់ទៅមក្កាវិញដោយសារខ្ញុំព្រួយបារម្ភនៅពេលដែលធ្វើដំណើរទៅដល់ឆាមមានយ៉ាហូឌីក្នុងចំណោមពួកខ្ញុំរងចាំសម្លាប់អប៊ូតាលេបបានសួរថាហេតុអ្វីហេតុអ្វីបូហៃរ៉ោះបានបន្តថាបារម្ភម្នាក់នេះគឺជាសៃឌុលអាឡាមីនគឺជាចង្វាយបណ្ដាចក្រវាលទាំងឡាយគឺជាព្យាការីរបស់អល់ឡោះស៊ុបហានាហ៊ូវតអាឡាគឺជាព្យាការីរបស់អល់ឡោះគ្រប់គ្រងចក្រវាលទាំងអស់នឹងភពអប៊ូតាលីបបានសួរថាហេតុអ្វីបានជាអ្នកដឹងប៊ូហៃរ៉ោះប៊ូហៃរ៉ោះបាននិយាយថាដុំពពកដើមឈើថ្មតូចធំអោនលំតូនគោរពពួកគេមិនគោរពនរណាសោះឡើយលើកលែងតែបុរសម្នាក់នោះបរិសម្ណនោះគឺជានាប៊ីរបស់អល់ឡោះស៊ុបហានាហ៊ូវតអាឡាគឺជាព្យាការីរបស់អល់ឡោះស៊ុបហានាហ៊ូវតអាឡាខ្ញុំដឹងថាបរិសម្ណនេះហើយគឺជាខតាមនាប៊ីជីនគឺជានាប៊ីចុងក្រោយខ្ញុំបានឃើញសញ្ញាបញ្ជាក់ថានាប៊ីមូហាម៉ាត់ក្នុងគម្ពីររបស់ខ្ញុំគឺគម្ពីរអ៊ីនជីលនិងមានក្នុងគម្ពីរមូសាមុននាប៊ីអ៊ីសាមកម្លេះអស់រយៈពេលជាយូរខែឆ្នាំកន្លងផុតទៅបានឈានទៅដល់ការធ្វើចំនួនជិញដោជូនស្ត្រីម្នាក់នៅទឹកដីមក្កាចំនួនបែបមូតរ៉ាបះចំនួនបែបបែងចែកផលចំណេញទៅតាមកិច្ចសន្យាបានកំណត់មកខាងមានទ្រព្យសម្បត្តិរីឯមកខាងទៀតមានកម្លាំងពលកម្មនៅពេលដែលបានផលចំណេញចែកចេញជាពីរចំណែកស្មើគ្នាស្របតាមច្បាប់អ៊ីស្លាមដែលមានរួចជាការពិតមនុស្សជាច្រើនតែងតែចង់ទទួលបានភាពជោគជ័យទាំងវ័យក្មេងខិតខំឧស្សាហ៍ព្យាយាមស្វែងរកតែវាសនាអល់ឡោះបានកំណត់ចាបានបណ្ដាលឲ្យជួបស្ត្រីសិទ្ធិនេះដ៏ស្រស់ស្អាតម្នាក់បានធ្វើឲ្យបរិសជាច្រើននៅទឹកដីមកកាសលងស្នេហ៍តាមស្រឡាញ់នាងជាស្ត្រីដែលមានទ្រព្យសម្បត្តិហោហៀនិងជាអ្នកជំនួញសេដ្ឋកិច្ចមួយផ្នែកធំចេញពីនាងគឺជាអ្នកដែលចំណាយគ្រប់គងភៀកហ៊ុនចំពោះអ្នកជំនួញតូចធំនិងចាត់ចែងបុគ្គលដឹកនាំជំនួញនាងទទួលបានកិត្តិនាមល្បីរន្ទឺពាសពេញទឹកដីមកកាសនាងមានឈ្មោះថាខាឌីយ៉ាប៊ីនទីឃូវៃលីតនាងកើតក្នុងវង្សត្រកូលមានឋានៈសក្ដិខ្ពង់ខ្ពស់មានកិត្តិយសល្បីល្បាញក្នុងសង្គមគោរពរាប់អានក្នុងចំណោមអារ៉ាប់គូរ៉ាស់ថ្មីត្បិតក្នុងសង្គមសម័យដល់ងងខ្លៅសម័យជាហ៊ីលីយ៉ាគ្មានក្តីមេត្តាស្ត្រីគ្រាន់តែជាល្បែងកំដរតណ្ហាអារម្មណ៍បរោះគ្មានតម្លៃអន់ទៀបថោកចាប់រំលោភទាំងតាមបំងប្រាថ្នាភ្នាល់ចាប់វះពោះគ្រាន់តែចង់ដឹងក្នុងពោះនោះជាមនុស្សស្រីឬក៏មនុស្សប្រុសពេលកាត់មកដឹងថាជាកូនស្រីមិនទុកយូរអីសម្រាប់ភ្លាមណាទុកនាំតែសើចង្រៃនេះគឺជាវាសនាស្ត្រីនៅសម័យជាហ៊ីលីយ៉ាតែខតីយ៉ារស់បែបអស្ចារ្យរស់បែបហឺហាសម្បូរហូហៀមានឈ្មោះល្បីមីជាថ្លៃថ្នូសំនឹងគេថាស្ត្រីល្អឥតខ្ចោះពេលបានជួបបរិសវ័យក្មេងសង្ហាឆ្លាតវៃក្លាហានធ្លាប់ប្រឡូកក្នុងសង្គ្រាមការបំពេញកិច្ចសន្យាសន្តិភាព Fisher ពេលនេះបានក្លាយជាអ្នកជំនួញដ៏ល្បីល្បាញបានបង្ហាញខ្លួនការតាក់ទាញចំណាប់អារម្មណ៍ពីពេញតំបន់រហូតដល់មានការងឿងឆ្ងល់ដល់ចវ៉ាស្រីខ្លួនគឺខតិចាបិនទីខ្វៃលីរាល់ទំនិញដែលនាំចេញទៅលក់ចំណេញទ្វេដងមិនបាក់បែកការទទួលខុសត្រូវខ្ពស់ខតិចាបានស៊ើបសួរដឹងថាបុរសវ័យក្មេងនោះមានឈ្មោះថាមូហាម៉ាត់បិនអាប់ឌុលឡោះមានអាយុ25ឆ្នាំសុភាពរៀបសារស្មោះត្រង់ឧស្សាហ៍ព្យាយាមផ្ដាមធ្វើឲ្យនាងបាក់ចិត្តស្រឡាញ់ហើយបានបញ្ជូនសារដែលមានឈ្មោះថាណាហ្វីសោះជួយផ្ដល់ដំណឹងនិងរៀបរាប់ពីក្តីស្នេហាមានចំពោះនេះចោះមូហាម៉ាត់វិញគិតយ៉ាងណាចំពោះខតិចានេះពិតជាកម្រមែនស្ត្រីវ័យ40ឆ្នាំលងស្នេហ៍បុរសវ័យក្មេងនេះសពបញ្ជាក់ឲ្យឃើញពីភាពឆ្លាតវៃនិងភាពក្លាហានខតិចាចំពោះបុរសដែលល្អកម្រមានហ៊ានបង្ហាញសន្តានចិត្តស្មោះស្ម័គ្រនិងចង់បង្ហាញប្រាប់មនុស្សប្រុសស្រីឲ្យដឹងពីតម្លៃមនុស្សដែលល្អណាប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ្វាសាឡាំបានផ្ដល់ដំណឹងរីករាយពីមនុស្សសេចក្ដីស្រឡាញ់ខតិចាទៅដល់ឪពុកមីរបស់គាត់អាប៊ូតាលេបដែលជាឪពុកមីដ៏កំសត់របស់គាត់ណាប៊ីមូហាម៉ាត់ប្រាប់ញាតិជិតឆ្ងាយឲ្យចេះជួយខ្វល់កិតចូលដណ្ដឹងថ្លៃបណ្ដាការខតិចាល្អត្រឹមត្រូវស្មើនឹង20ក្បាលសត្វអូតអណ្ដាមពីមូហាម៉ាត់សាឡឡោះអាឡៃវ៉ាសាឡាំផត់ឲ្យដំណ ্লাই ទៅចំពោះស្ត្រីនៅសម័យនោះហើយគាត់ផត់ស្រឡាញ់ខតិចាយ៉ាងខ្លាំងដូចតែមានរីវ៉ាយ៉ាត់អំពីអាអ៊ីសាបាននិយាយថាខ្ញុំមិនដែលមានចិត្តច្រណែនចំពោះស្ត្រីណាម្នាក់ជាជាងខ្ញុំច្រណែនចំពោះខតិចានោះឡើយណាប៊ីមូហាម៉ាត់គាត់ចូលចិត្តរំលឹកឈ្មោះខតិចាបិនទីខ្វៃលីត
នឹងធ្វើល្អចំពោះសាច់ញាតិមិត្តភក្តិខតិយារហូតដល់អៃសាបាននិយាយថាខតិយាទីថាយខតិយាទីថាយហើយអៃសាបានបន្តទីថាតើពុំមែនទេឬអល់ឡោះបានជំនួសមនុស្សល្អលើសពីនាងខតិយានាងជាស្ត្រីដ៏ចាស់នោះនាងបានលាចាក់លោកបាត់ទៅបានជំនួសនៅស្ត្រីដ៏ល្អវ័យក្មេងនេះជាពាក្យសម្ដីរបស់អៃសានប៊ីមូហាំម៉ាត់សល្លោះអាឡៃហ៊ីវ៉ាសាឡាំក៏បានប្រសាសន៍ថាអល់ឡោះបានប្រទានសេចក្តីស្រឡាញ់ស្មោះស្ម័គ្រដល់ខ្ញុំចំពោះខតិយាចូលអ្នកដឹងចោះគ្មានអ្វីអាចមកជំនួសបានឡើយនៅពេលដែលមនុស្សទាំងឡាយមិនមានជំនឿចំពោះខ្ញុំខតិយាគឺជាមនុស្សតែម្នាក់គត់នៅពេលដែលមនុស្សទាំងឡាយនិយាយថាខ្ញុំភូតភរខតិយាម្នាក់គត់ដែលជឿជាក់លើខ្ញុំនាងបានចំណាយទ្រព្យសម្បត្តិទាំងអស់សម្រាប់ការតស៊ូក្នុងផ្លូវអំឡោះដោយសារខតិយាបានប្រសូតកូនកូនរបស់ខ្ញុំនេះសមបញ្ជាក់ឲ្យឃើញថាសេចក្តីស្រឡាញ់នៃមហាមសឡឡហ្វានីវសឡាំចំពោះខតិយាចាប់ពីពេលនោះមកអះអ៊ីសាមិនហ៊ាននិយាយប្រការដែលប៉ះពាល់ដល់ខតិយាទៀតឡើយមានមនុស្សជាច្រើនអះអាងថាខ្លួនជាអ៊ុម្មាត់នៃមហាម៉ាត់ដើរតាមសុណាររបស់នៃមហាមសឡឡហ្វានីវសឡាំតែខ្លួនព្រិចកើតមហាម៉ាត់គឺជាមនុស្សឧស្សាហ៍ព្យាយាមមូហាម៉ាត់មើលបបេះផងចំនួនណាថែមទាំងធ្វើការងារក្នុងផ្ទះអ៊ុម្មាត់ណានៅដេកចាំវាសនាមិនប្រឹងធ្វើការសង្ឃឹមអល់ឡោះរីអៃអះលីសុនណាវលជាម៉ាអះសង្ឃឹមអល់ឡោះទាំងអ៊ុសហាទុនយ៉ាអាខិរ៉ាត់ចាំបាច់អ៊ុសហាខំប្រឹងមួយណាបានហើយមួយនោះណាប៊ីមូហាម៉ាត់សល្លោះអាឡៃវិសាឡាំរស់នៅជាមួយភរិយារបស់គាត់ពោពេញទៅដោយសេចក្តីសុខអស់រយៈពេលជាយូរឆ្នាំកន្លងមកណាប៊ីមូហាម៉ាត់បានចាក់ចែងពីម្ដាយចិញ្ចឹមរបស់គាត់នៅភូមិបានីសាអាតមានប្រវត្តិដ៏លំបាកជាច្រើននៅទីនោះមានប្រវត្តិព្រឹត្តិការណ៍វះពោះនោះផងនៅពេលថ្ងៃមួយម្ដាយឬចិញ្ចឹមរបស់គាត់ហារីម៉ាអេសាឌីយ៉ាបានមកជួបណាប៊ីមូហាម៉ាត់សល្លោះអាឡៃវិសាឡាំដើម្បីសុំជំនួយដោយសារនៅទីនោះមានគ្រោះរាំងស្ងួតណាប៊ីមូហាម៉ាត់សល្លោះអាឡៃវិសាឡាំបានផ្ដល់ជំនួយពពែជាច្រើនទៅដល់គាត់